Bên ai bên đình phố trong cổng này phố trong bao nhiêu gì cơ
ត់អត់ច្បាស់ទេគ្នាខ្ញុំអត់ច្បាស់ទេលេងបន្តចិត្តទៅទេតែកែបើបន្តតែទៅអត់ចេះទេគឺចាំមានតែបែបបែបខ្ញុំបែបបែបទេបានតែស្វាលើមិនឈឺទេស្វាកវិលអូយអត់បានទេបើយោខ្ញុំអត់ទៅបានកន្លែងហោហើយមើលទៅកុំឲ្យហោបើក៏យើងឡើងយើងមកដល់មកសោយើងមកយាយអត់ទេខ្ញុំប្រាប់ខ្ញុំអត់ចេះទេចេះតែចេះយាយយើងចេះពុកឃឹមណែមិនខ្ញុំអ្នកចេះណាចេះខ្ញុំនិយាយមើលនិយាយមើលបងណាបងអីញ៉ាំបានមកនេះគាត់ចង់